ក្រុមនិស្សិតស្ម័គ្រចិត្តចំនួន19នាក់របស់គម្រោងជំរុញផលិតកម្មក្រពើពូជស្រូវនិងការនាំចេញអង្គការប្រកបដោយគុណភាពត្រូវបានប្រកាសទទួលស្គាល់ពីមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តព្រះវិហារ នៅរសៀលថ្ងៃទី13ខែកក្កដាឆ្នាំ2023មន្ទីរកសិកម្មខេត្តបានរៀបចំពិធីប្រកាសទទួលស្គាល់ក្រុមការងារនិស្សិតស្ម័គ្រចិត្តរបស់គម្រោងជំរុញផលិតកម្មក្រពើពូជស្រូវនិងការនាំចេញអង្គការប្រកបដោយគុណភាពនៅខេត្តព្រះវិហារក្រុមអធិបតីភាពអាយ្យដំលឹកសុធាអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអាយ្យដំកងគាប្រធាននាយកដ្ឋានដំណាំស្រូវនៃអគ្គនាយកដ្ឋានកសិកម្ម អាយ្យដំអូកំសានអភិបាលរងខេត្តនិងមានការអញ្ជើញចូលរួមពីសំណាក់អភិបាលរងស្រុកប្រធានសមាគមកសិកម្មនិងមន្ត្រីរាជការនៃមន្ទីរកសិកម្មបន្ទាប់ពីអានសេចក្តីប្រកាសរួចមកអាយ្យដំអូកំសានអភិបាលរងខេត្តបានថ្លែងកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះក្រុមការងារនិស្សិតស្ម័គ្រចិត្តទាំង15នាក់ដែលបានស្ម័គ្រចិត្តចុះជួយនិងបង្រៀនប្រជាពលរដ្ឋពីការផលិតក្រពើពូជស្រូវដែលសត់ល្អក្នុងទិសដៅជួយកសិករឲ្យទទួលបានពូជសុទ្ធដើម្បីប្រើប្
ួសគ្រាប់ពូជបច្ចុប្បន្នដែលមានពូជខ្លះជាពូជសុទ្ធនិងខ្លះជាពូជមិនសុទ្ធហើយតែងតែរងការរិះគន់ទៅលើបញ្ហាគុណភាពអង្ករនៅពេលនាំចេញនិងពេលបរិភោគជាពិសេសគឺបានផ្ដល់ឱកាសដល់និស្សិតកសិកម្មប្រឡូកក្នុងស្ថានភាពជាក់ស្ដែងនិងទទួលបានបទពិសោធន៍គ្រប់គ្រាន់ដើម្បីប្រែក្លាយខ្លួនជាកម្លាំងដ៏រឹងមាំនៃធនធានមនុស្សក្នុងវិស័យកសិកម្មអាយដាមបានបន្ថែមថាខេត្តព្រះវិហារគឺជាខេត្តមួយដែលពឹងផ្អែកលើវិស័យកសិកម្មដូច្នេះហើយទើបមានការយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលធ្វើយ៉ាងណាជំរុញខេត្តនេះទៅលើវិស័យកសិកម្មដើម្បីឲ្យមានចំណូលដល់មូលដ្ឋាននិងប្រជាកសិករជាអ្នកផលិតស្របតាមគោលនយោបាយកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋមានប្រសាសន៍នាឱកាសនោះអាយដាមលឹកសុធាអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឲ្យដឹងថាដោយមានការគាំទ្រពីរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាយុទ្ធសាស្ត្ររបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងការដាក់ឲ្យមានមន្ត្រីកសិកម្មម្នាក់នៅតាមបណ្ដាឃុំនីមួយៗទូទាំងប្រទេសកម្ពុជាក្នុងនោះជាជំហានទី1ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានជ្រើសរើសក្រុមការងារនិស្សិតស្ម័គ្រចិត្តចំនួន182នាក់របស់គម្រោងជំរុញផលិតកម្មគ្រាប់ពូជស្រូវនិងការនាំចេញអង្ករប្រកបដោយគុណភាពដើម្បីចាត់តាំងទៅក្នុងខេត្តគោលដៅចំនួន13ក្នុងគោលបំណងដើម្បីជួយគាំទ្របច្ចេកទេសដល់សហគមន៍កសិកម្មដែលផលិតគ្រាប់ពូជស្រូវនិងផលិតស្រូវចំណីជួយរៀបចំផែនការផលិតកម្មនិងសម្របសម្រួលការធ្វើកិច្ចសន្យាកសិកម្មរវាងអ្នកផលិតគ្រាប់ពូជស្រូវជាមួយសហគមន៍ផលិតស្រូវចំណីនិងរវាងអ្នកផលិតស្រូវចំណីជាមួយម្ចាស់រោងម៉ាស៊ីនកិនស្រូវឬអ្នកនាំចេញអាយដាមបានជំរុញដល់និស្សិតស្ម័គ្រចិត្តទាំងអស់ត្រូវធ្វើយ៉ាងណាជួយប្រមូលទិន្នន័យតាក់ទងនឹងស្ថានភាពផលិតកម្មគ្រាប់ពូជស្រូវនិងស្រូវចំណីគាំទ្របច្ចេកទេសនិងជួយរៀបចំផែនការផលិតកម្មដល់សហគមន៍កសិកម្មនិងកសិករដែលជាអ្នកដាំដុះនៅក្នុងតំបន់ដែលខ្លួនគ្រប់គ្រងសម្រាប់សម្រួលជាមួយសហគមន៍ផលិតគ្រាប់ពូជឬអ្នកផលិតគ្រាប់ពូជស្រូវឲ្យចុះបញ្ជីធ្វើផលិតកម្មគ្រាប់ពូជស្រូវតាមប្រព័ន្ធបកប.និងការស្នើសុំអគ្គនាយកដ្ឋានកសិកម្មដើម្បីចុះធ្វើអធិការកិច្ចនិងនាំយកសំណាក់គ្រាប់ពូជស្រូវទៅពិនិត្យគុណភាពត្រូវតំណាក់តំណងនិងធ្វើការសហការជាមួយអាជ្ញាធរមូលដ្ឋានភូមិឃុំនិងស្រុកជាពិសេសមន្ត្រីបច្ចេកទេសដើម្បីជួយសម្រួលនិងអន្តរាគមន៍នៅពេលដែលកសិករជួបប្រទះនូវបញ្ហាផ្សេងផ្សេងក្នុងផលិតកម្មគ្រាប់ពូជស្រូវឬផលិតកម្មស្រូវចំណីនិងត្រូវរៀបចំរបាយការណ៍ប្រចាំសប្តាហ៍និងប្រចាំខែជូនទៅអគ្គនាយកដ្ឋានកសិកម្ម